ជាចាប់ផ្ដើមនេះខ្ញុំសូមជម្រាបសួរទៅកាន់លោកគ្រូអ្នកគ្រូព្រមទាំងសិស្សានុសិស្សទាំងអស់ដែលកំពុងមានវត្តមាននៅក្នុងមហោស្រពជាតិលើកទី1ស្ដីពីការពិព័រណ៍អប់រំ STEM មួយនេះនិងខ្ញុំឈ្មោះច័ន្ទសុភាព្រមទាំងសមាជិកនឹងមកធ្វើបទបង្ហាញតាក់ទងជាមួយនឹងគម្រោងឧបករណ៍សម្រាប់សម្អាតសំណាមក្នុងទឹកដូច្នេះហើយដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅមើលបទបង្ហាញទាំងអស់គ្នាយើងដឹងថានៅក្នុងប្រទេសកម្ពុជាក៏ដូចជាប្រទេសកំពុងអភិវឌ្ឍដទៃទៀតបញ្ហាសម្រាប់អាចខ្លះជាកត្តាមួយដែលធ្វើឲ្យប្រព័ន្ធទឹកមានភាពកខ្វក់ហើយនៅក្នុងប្រទេសកម្ពុជាបើយោងតាមរបាយការណ៍របស់អង្គការសត្វព្រៃនិងរុក្ខជាតិអន្តរជាតិនៅឆ្នាំ2019បានឲ្យដឹងថាប្រជាពលរដ្ឋរស់នៅតាមឆ្នេរសមុទ្រក្នុងមួយផ្ទះប្រើប្រាស់ថង់ផ្លាស្ទិកជាមធ្យម12ថង់ហើយក្នុងមួយថ្ងៃបរិមាណថង់ផ្លាស្ទិកប្រមាណជា 48% បានបោះចូលទៅក្នុងសមុទ្រហើយសម្រាប់ប្រទេសកម្ពុជាទាំងមូលបើយោងតាមអង្គការ UNDP បានឲ្យដឹងថាកាកសំណល់ប្រហែលជា 80% នៃកាកសំណល់សរុបជាសំណល់ផ្លាស្ទិកហើយបច្ចុប្បន្ននេះបញ្ហាសំរាមនៅក្នុងប្រភពទឹកច្រើនគឺបង្កឡើងដោយផ្លាស្ទិកហើយបើយោងតាមការស្រាវជ្រាវបានឲ្យដឹងថាសំរាមប្រមាណជា 8 តោនបានហូរចូលទៅក្នុងប្រភពទឹកសម្រាប់បានខ្លះជាកត្តាមួយដែលធ្វើឲ្យប្រព័ន្ធទឹកមានភាពកខ្វក់ហើយវាច្រើនបណ្ដាលមកពីកត្តា3ធំៗដូចជាកត្តាទី1រោងចក្រកត្តាទី2ឧស្សាហកម្មឬក៏សហគ្រាសផ្សេងផ្សេងហើយកត្តាចុងក្រោយនេះគឺកង្វះនៃការយល់ដឹងរបស់ប្រជាជនកាកសំណល់ជាច្រើនដែលហូរចូលទៅក្នុងទឹកឬត្រូវបានបោះចោលទៅក្នុងទឹកដែលភាគច្រើនជាក្រដាសក្រណាត់លោហៈសំបកកង់ឡានម៉ូតូសំបកកំប៉ុងបន្លែផ្លែឈើសំណល់ផ្ទះបាយនិងសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺសំណល់ផ្លាស្ទិកហើយបើយើងកន្លែងមកមើលផលប៉ះពាល់នៃសំរាមដែលហូរចូលទៅក្នុងប្រភពទឹកវិញយើងឃើញថាវាមិនត្រឹមតែធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពបរិស្ថាននោះទេថែមទាំងធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពរបស់មនុស្សសត្វនិងរុក្ខជាតិជាពិសេសនោះគឺភាវៈដែលរស់នៅក្នុងទឹកនឹងធ្វើឲ្យវាឆាប់ផុតពូជនិងចុងក្រោយនោះគឺបង្កជាជំងឺរាតត្បាតផ្សេងៗដែលមានជំងឺអាសន្នរោគរលាកថ្លើមនិងរាករូសជាដើមដែលមកឃើញអំពីបញ្ហានេះហើយដើម្បីផ្ដល់ជាដំណោះស្រាយដែលល្អជាងមុនក្រុមពួកខ្ញុំគឺបានបង្កើតនៅឧបករណ៍មួយសម្រាប់សម្អាតសម្រាមនៅក្នុងក្នុងភពទឹកក្នុងគោលនោះគឺដើម្បីដោះស្រាយបញ្ហាសម្រាមក្នុងទឹកហើយក្រោយពីយើងបានសម្រាមគឺយើងអាចបែងចែកប្រភេទសម្រាមនីមួយៗហើយការច្នៃនិងប្រើប្រាស់ឡើងវិញទៅតាមលទ្ធភាពដែលអាចធ្វើទៅបាន
ានដំបងក្រុមរបស់យើងខ្ញុំបានបែងចែកទូនាទីគ្នាក្នុងការសិក្សាអំពីកោព្រមទាំងចងក្រងជាប្រព័ន្ធមួយដែលអាចបញ្ជាទៅតាមតម្រូវការនិងភ្ជាប់គ្រឿងអេឡិចត្រូនិកជាមួយគ្នាផងដែរចំពោះជំហានទី2សមាជិករបស់ក្រុមខ្ញុំក៏បានបែងចែកទូនាទីគ្នាក្នុងការបង្កើតរូបរាងឧបករណ៍មួយនេះនឹងធ្វើឲ្យវាដំណើរការបានព្រមទាំងអាចត្រូលំនឹងនៅក្នុងទឹកបានផងដែរចំពោះជំហានទី3បន្ទាប់ពីដំណើរការរួចរាល់ពួកយើងក៏បានចាប់ផ្ដើមសរសេររបាយការណ៍ព្រមទាំងថតវីដេអូបទបង្ហាញដើម្បីបញ្ចូលក្នុងការប្រកួតប្រជែងមហោស្រពជាតិលើកទី1នេះផងដែរចំពោះលទ្ធផលឧបករណ៍សម្រាប់សម្អាតសម្រាមក្នុងទឹកបច្ចុប្បន្នដំណើរការតាមការគ្រោងទុកនឹងអាចទាញយកកាកសំណល់ផ្សេងៗចេញពីប្រភពទឹកតាមសមត្ថកម្មដែលបានគ្រោងទុកផងដែរហើយជាចុងក្រោយក្រសួងអប់រំយុវជននិងកីឡានិងអង្គការផ្សេងផ្សេងទៀតដែលបានបង្កើតកម្មវិធីមហោស្រពពិព័រណ៍ការអប់រំស្តេមមួយនេះឡើងហើយក៏អរគុណដល់អ្នកទាំងគ្នាដែលបានតាមដានទស្សនាការធ្វើបទបង្ហាញតាក់ទងជាមួយគម្រោងពួកខ្ញុំមួយនេះហើយក្រុមខ្ញុំសន្យាថានឹងព្យាយាមសិក្សាស្រាវជ្រាវគម្រោងផ្សេងផ្សេងទៀតដើម្បីអភិវឌ្ឍវាឲ្យបានចេញជាលទ្ធផលជាក់ស្ដែងចាសូមអរគុណបាទសូមអរគុណសូមអរគុណបងប្អូនសម្រាប់ការធ្វើបទបង្ហាញយ៉ាងបោះក្បាយបាទសម្រាប់ឥឡូវនេះគឺសម្រាប់អង្គបាទមហោស្រពទាំងមូលប្រសិនបើមានសំណួរបាទអាចទម្លាក់សំណួរទៅក្នុងZoom chat box ហើយក្រុមការងារនឹងយកសំណួរនោះដើម្បីសាកសួរបងប្អូនបាទសំណួរទី1បាទសូមអរគុណបាទសម្រាប់នេះពេលនេះគឺខ្ញុំសូមអានសំណួរតែម្ដងសូមអរគុណសម្រាប់ការចែករំលែករបស់បងប្អូនតាមការយកឃើញរបស់បងប្អូនតើយើងត្រូវធ្វើដូចម្ដេចដើម្បីឲ្យប្រជាជនខ្មែរបាទបានយល់ពីផលវិបាកបានយល់អំពីការទុកដាក់សម្រាមឲ្យបានត្រឹមត្រូវបាទម្ដងទៀតតាមការយកឃើញរបស់បងតើបងត្រូវធ្វើដូចម្ដេចដើម្បីឲ្យប្រជាជនខ្មែរមានការយល់អំពីការទុកដាក់សម្រាមឲ្យបានត្រឹមត្រូវបាទសូមអរគុណសំណួរទៅកាន់បងប្អូនអរគុណច្រើនបងចំពោះសំណួរបាញ់មិញដើម្បីឲ្យប្រជាជនកម្ពុជាយើងឲ្យយល់ដឹងអំពីការទុកដាក់សម្រាមបានត្រឹមត្រូវកត្តាដែលសំខាន់បំផុតគឺយើងត្រូវផ្សព្វផ្សាយតាក់ទងយើងត្រូវ education គាត់បានន័យថាយើងត្រូវអប់រំគាត់ក៏ដូចជាផ្សព្វផ្សាយតាក់ទងជាមួយនឹងរបៀបនៃការទុកដាក់សំរាមក៏ដូចជាប្រាប់ក៏ដូចជាថតវីដេអូឬក៏ប្រាប់ផ្សព្វផ្សាយទៅកាន់ពួកគាត់អំពីរបៀបនៃការទុកដាក់សំរាមទៅតាមប្រភេទនីមួយៗរបស់សំរាមឲ្យបានត្រឹមត្រូវបាទផងដែរបងបាទអរគុណបងអូនច័ន្ទសុភាចុះសម្រាប់បងអូនហនីតានិងបងអូនកុងសុកលេងតើបងអូនមានអីចង់ជួយបន្ថែមសមាជិកក្រុមទេបាទចា៎ខ្ញុំចង់បន្ថែមពីលើចម្លើយរបស់មិត្តខ្ញុំដែលបានឆ្លើយមុននេះដើម្បីឲ្យពួកគាត់យល់ដឹងកាន់តែច្បាស់ទៅលើការទុកដាក់សម្រាប់បានត្រឹមត្រូវគឺយើងត្រូវផ្សព្វផ្សាយអំពីផលវិបាកមួយដែលយើងទុកសម្រាប់មិនបានត្រឹមត្រូវដែលមានដូចជាធ្វើឲ្យយើងខូចបរិស្ថានក៏ដូចជាប៉ះពាល់ទៅដល់សុខភាពយើងផងដែរនៅពេលដែលពួកគាត់បានដឹងពីផលប៉ះពាល់ដែលយើងបានផ្សព្វផ្សាយនោះនឹងធ្វើឲ្យគាត់មានមនសិការមួយអាចនឹងຕົកសម្រាមបានត្រឹមត្រូវជាងមុន
បាទអរគុណច្រើនសុកលេងតើបងអូនមានអ្វីជួយបន្ថែមទេចាបងខ្ញុំអត់មានអីបន្ថែមទេបងបាទអរគុណបាទឥឡូវចូលទៅដល់សំណួរទី2បាទឃើញថាដំណើរការនៃការស្រាវជ្រាវក៏ដូចជាការផលិតទៅជាសម្ភារៈពិសោធន៍របស់បងប្អូនគឺគួរចាប់អារម្មណ៍មែនតើអញ្ចឹងនៅក្នុងនោះមានសំណួរមួយសួរថាតើនៅក្នុងដំណើរការស្រាវជ្រាវរបស់បងប្អូននឹងតើមានជួបនៅផលវិបាកអ្វីខ្លះហើយតើបងប្អូនដោះស្រាយដោយរបៀបណាក្នុងនៅកំឡុងពេលដែលពួកខ្ញុំបានសិក្សាស្រាវជ្រាវក៏ដូចជាបង្កើតគម្រោងមួយនេះឡើងហ្នឹងពួកខ្ញុំជួបបញ្ហាមួយចំនួនដូចជាបងទី1ហ្នឹងគឺបញ្ហា COVID-19 យើងដឹងហើយដោយសារបញ្ហាហ្នឹងពួកខ្ញុំពិបាកក្នុងការជួបជុំគ្នាមែនតើបងហើយដូច្នេះហើយបានជាពួកខ្ញុំធ្វើវាអត់បានជារបស់មួយដែលអាចប្រើប្រាស់បានមែនតើពួកខ្ញុំបានត្រឹមតែធ្វើរបៀបថា prototype ហើយទី2ហ្នឹងកត្តាសម្ភារៈប្រើប្រាស់ដោយសារតែនៅតំបន់ដែលខ្ញុំរស់នៅហ្នឹងគឺខ្វះសម្ភារៈអញ្ចឹងហើយពួកខ្ញុំត្រូវការទៅទិញនៅកំងតាម online ដើម្បីបង្កើតកម្រងមួយនេះឡើងបងហើយបញ្ហាចុងក្រោយហ្នឹងគឺតាក់ទងជាមួយនឹងបញ្ហាពេលវេលាបងដោយសារតែពួកខ្ញុំគឺជួបរៀនផងហើយឆ្លៀតមកធ្វើកម្រងមួយនេះផងដែរបងចាបើបញ្ហាដែលពួកខ្ញុំជួបគឺមានតែប៉ុណ្្នឹងឯងបងបាទអរគុណច្រើនសម្រាប់ការឆ្លើយនៅសំណួរដ៏ក្បោះក្បាយរបស់បងប្អូនហើយយើងមានមួយសំណួរទៀតនៅក្នុង Zoom chat តើបងប្អូនអាចមើលសំណួរនឹងឃើញទេបាទដោយសារឥឡូវកំពុងតែមានបញ្ហាបច្ចេកទេសតិចគឺ scroll ឃើញមានសំណួរប៉ុន្តែ scroll អានអត់ទាន់បានចំពោះឧបករណ៍របស់ខ្ញុំធ្វើបិទដែរវាជាការបង្កើតលើដំបូងមែនប៉ុន្តែវាអាចប្រមូលសំរាមប្រហែលជា48ទៅ 50% ដោយសារតែវាមិនអាចប្រមូលសំរាមនៅក្នុងទឹកណាដែលជ្រៅបានបងហើយមួយទៀតក្នុងនៅពេលអនាគតពួកខ្ញុំមានគម្រោងអភិវឌ្ឍវាជាឧបករណ៍មួយដែលអាចប្រមូលសំរាមនៅក្នុងទឹកដែលជ្រៅបានបងបាទសូមអរគុណអូនីតានិងបងប្អូនសុកលេងមានអីបន្ថែមទៅកាន់មិត្តភ័ក្តិរបស់យើងទេបាទបើសិនបាទមានទេលោកគ្រូសូមអាននៅសំណួរបាទសូមគោរពជម្រាបសួរលោកគ្រូអ្នកគ្រូតើមានផលវិបាកឬទេសម្រាប់ការបង្កើតឧបករណ៍សម្រាប់ការសម្អាតក្នុងប្រព័ន្ធទឹកអរគុណច្រើនលោកគ្រូចំពោះសំណួរមួយនេះខ្ញុំគិតថាដោយសារតពុះខ្ញុំបានបង្កើតវារីរាល់ហើយហើយពួកខ្ញុំក៏បានសរសេរជារបាយការណ៍មួយតទៅជាមួយនឹងរបៀបនៃការបង្កើតឧបករណ៍មួយនេះដូច្នេះហើយបើសិនជាយើងយកទៅផ្សព្វផ្សាយវាមិនមានជាផលវិបាកអ្វីនោះទេក្នុងការបង្កើតឧបករណ៍មួយនេះជាថ្មីម្ដងទៀតលោកគ្រូអរបាទបាទអរគុណច្រើនអរគុណបងប្អូនសម្រាប់ការចែករំលែកបាទក៏ដូចជាការបង្ហាញស្នាដៃនៅក្នុងមហោស្រពជាតិលើកទី1ស្តីពីការពិព័រណ៍ការអប់រំ STEM ឃើញថាទាំងវីដេអូទាំងការបង្ហាញរបស់បងប្អូនគឺបានក្បោះក្បាយនិងពិតជាគួរឲ្យសរសើរនៅការខិតខំប្រឹងប្រែងរបស់បងប្អូនគឺបងប្អូនគឺជាយុវជនចំនួនថ្មីប៉ុន្តែមានចិត្តក្លាហានហើយក៏មានការសិក្សាស្រាវជ្រាវនៅក្នុងការបង្កើតនៅអ្វីតែថ្មីក៏ដូចជាការ
បន្ថែមនៅចំណេះដឹងខ្លួនឯងតទៅជាមួយនឹងការអប់រំបែប STEM ក៏ដូចជាគំរូទៅកាន់មិត្តភ័ក្តិផ្សេងៗទៀតដើម្បីឲ្យគាត់មកថាក្រៅពីការរៀននៅក្នុងថ្នាក់គឺយើងបានធ្វើការសិក្សាស្រាវជ្រាវបន្ថែមទៀតចំណេះដឹងរបស់យើងកាន់តែប្រសើរហើយឃើញថាតទៅជាមួយនឹងការផលិតទៅជាឧបករណ៍ក៏ដូចជាគំរូស្រាវជ្រាវរបស់បងអូនហ្នឹងគឺឃើញថាពិតជាមានប្រយោជន៍មែនតើបាទមិនត្រឹមតែមានប្រយោជន៍សម្រាប់បងអូនទេគឺមានប្រយោជន៍សម្រាប់បាទមនុស្សនៅក្នុងសង្គមយើងផងដែរទោះបីជាឥឡូវនេះគ្រាន់តែជាខ្នាតតូចក៏ដោយប៉ុន្តែលោកគ្រូសង្ឃឹមថាបាទនៅថ្ងៃអនាគតគឺបងអូននឹងអាចរកនៅអ្វីដែលថ្មីបាទបន្ថែមឲ្យវាកាន់តែល្អប្រសើរជាងនឹងទៀតបាទប៉ុន្តែសម្រាប់ពេលនេះគឺសម្រាប់វ័យបងអូនពេលនេះកម្រិតថ្នាក់បងអូនពេលនេះហើយការធ្វើពេលនេះគឺពិតជាល្អមែនតើបាទអញ្ចឹងដោយសារឥឡូវយើងអត់ទាន់មានសំណួរអីបន្ថែមទេតើជាចុងក្រោយតើបងអូនមានជាសារអ្វីខ្លះសម្រាប់អង្គមហោស្រពជាតិលើកទី1នេះទាំងមូលក៏ដូចជាការផ្ដាំផ្ញើទៅកាន់សិក្សានុសិស្សផ្សេងៗទៀតតើបងអូនអាចមានអ្វីជាចុងក្រោយទេបាទជាចុងក្រោយនេះខ្ញុំសូមអរគុណយ៉ាងជ្រាលជ្រៅទៅកាន់ក្រសួងអប់រំក៏ដូចជាអង្គការផ្សេងៗដែលបានសហការគ្នាបង្កើតកម្មវិធីមហោស្រពស្តេមលើកទី1នេះឡើងហើយខ្ញុំក៏សូមលើកទឹកចិត្តឲ្យយុវជនកម្ពុជាក៏ដូចជាសិស្សានុសិស្សផ្សេងៗទៀតខិតខំស្រាវជ្រាវបង្កើតជាគម្រោងផ្សេងៗដើម្បីចូលរួមដោះស្រាយបញ្ហានានាដែលមាននៅក្នុងសង្គមយើងបច្ចុប្បន្នបងបាទដោយសារមានបញ្ហាខាងអ៊ីនធឺណិតអញ្ចឹងមិញខាងខ្ញុំដាច់ទៅជាខកខកអញ្ចឹងអត់បានបើកញុះអញ្ចឹងមែនថាមិញបាននិយាយទៅកាន់បងប្អូនគឺនិយាយតែម្នាក់ឯងបាទអញ្ចឹងម្ដងទៀតអរគុណច្រើនបងប្អូនបាទប៉ុន្តែយើងមានសំណួរចុងក្រោយដោយសារឃើញថាការចែករំលែករបស់បងប្អូនពិតជាល្អបាទក៏មានសំណួរមួយទៀតសួរថាតើបងប្អូននឹងចែករំលែកចំណេះដឹងដ៏មានសំខាន់ចំណេះដឹងដ៏សំខាន់នេះបាទតដល់សិស្សផ្សេងផ្សេងទៀតដោយរបៀបណាដែរតើបងអូនមានគម្រោងបែបណានៅក្នុងការចែករំលែកចំណេះដឹងនិងបន្ថែមព្រោះថាតេតងជាមួយនឹងមហោស្រពជាលើកទី1ហ្នឹងបងអូនក៏បានផ្សព្វផ្សាយពីចំណេះដឹងរបស់បងអូនហើយព្រោះតេតងជាមួយនឹងការចូលរួមបាទគឺយើងមានការចូលរួមពីមជ្ឈដ្ឋានផ្សេងផ្សេងបាទពីខេត្តផ្សេងផ្សេងពីសិក្សានុសិស្សក៏ដូចជាលោកគ្រូអ្នកគ្រូបាទនៅតាមគ្រឹះស្ថានសិក្សាផ្សេងផ្សេងប៉ុន្តែតើបងអូនមានបំណងថាតើនឹងចែករំលែកចំណេះដឹងនេះដោយរបៀបណាទៀតទេដើម្បីឲ្យអ្វីដែលបងអូនបានធ្វើហ្នឹងគឺកាន់តែបើថារីកសុខសាយនឹងមានការតទៅស្គាល់ក៏ដូចជាប្រយោជន៍ទៅដល់សិក្សានុសិស្សផ្សេងទៀតចាចំពោះគម្រោងចំពោះសំណួរមួយនេះគំគោលបំណងរបស់ពួកខ្ញុំដើម្បីចែករំលែកទៅកាន់យុវជនក៏ដូចជាប្រជាជនកម្ពុជាឲ្យពួកគាត់បានដឹងកាន់តែទូលាយពួកខ្ញុំចង់នឹងផ្សព្វផ្សាយវាតាមរយៈប្រព័ន្ធបណ្ដាញសង្គមដូចជា Facebook YouTube ជាពិសេសទៅទៀតពួកខ្ញុំនឹងបង្កើតជាសិក្ខាសាលាផ្សេងៗដើម្បី
ប្រមូលផ្ដុំយុវជនក៏ដូចជាប្រជាជនដើម្បីឲ្យគាត់ដឹងអំពីគម្រោងមួយនេះក៏ដូចជាផលវិបាកនៃសម្រាមមួយនេះដែរបងបាទសូមអរគុណបាទសូមអរគុណបងប្អូនម្ដងទៀតសម្រាប់ការចូលរួមបាទមានសិក្ខាកាមគាត់ថាសំទោសលោកគ្រូស្ដាប់អត់បានដាច់ដាច់បាទដោយសារមិញបាទខាងអ្នកសម្របសម្រួលដាច់ដែរអញ្ចឹងបាទអញ្ចឹងអរគុណបងប្អូនសម្រាប់ការចំណាយពេលក៏ដូចជាការចំណាយពេលដ៏មានតម្លៃនៅក្នុងការចូលរួមនៅក្នុងមហោស្រពជាតិលើកទី1នេះក៏ដូចជាចំណាយពេលវេលាដ៏មានតម្លៃនៅក្នុងការសិក្សាស្រាវជ្រាវរកអ្វីដែលថ្មីបាទសម្រាប់ជាផលប្រយោជន៍ដល់ខ្លួនឯងជាប្រយោជន៍ផលប្រយោជន៍ដល់គ្រួសារឬជាផលប្រយោជន៍ដល់សង្គមជាតិជូនបងប្អូនបងប្អូនទាំងអស់គ្នាមានសុខភាពល្អបាទបាទប្រាជ្ញាឆ្លៀសវៃហើយបាទខិតខំប្រឹងសិក្សាបន្ថែមទៀតដើម្បីអនាគតកាន់តែប្រសើរបាទសូមអរគុណបាទសូមអរគុណច្រើនលោកគ្រូបាទសូមអរគុណ